ប្រទេសសកលជនជាទីគោរពដែលឡាយការវាយប្រហារដោយមីស៊ីរបស់អ៊ីស្រាអែលចាស់ទៅលើតំបន់ដាម៉ាស់របស់សេរីបណ្ដាលឲ្យទាហានពីរនាក់បានរងរបួសអ៊ីស្រាអែលបានធ្វើការវាយប្រហារតាមអាកាសលើគោលដៅនានានៅក្នុងតំបន់ដាម៉ាស់ជាមួយនឹងការផ្ទុះដល់ខ្លាំងក្លានៅម៉ោង កាពីដែនអាកាសេរីកំពុងប្រឈមមុខនឹងគោលដៅអរិភាពហើយនៅព្រឹកព្រលឹមថ្ងៃប្រហ័ននេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានដកស្រង់ប្រភពយោធាម្នាក់ថាអ៊ីស្រាអែលបានបាញ់បង្ហោះមីស៊ីលជាច្រើនពីតំបន់ លើតំបន់គ្រប់គ្រងដល់រដ្ឋាភិបាលនៃប្រទេសសេរីក្នុងរយៈពេលប៉ុន្មានឆ្នាំថ្មីថ្មីនេះរួមទាំងការវាយប្រហារដោយមីស៊ីលជាមួយចំនួន២ក្នុងមួយខែនេះបើទោះបីជាអ៊ីស្រាអែលកម្រទទួលស្គាល់ថាការវាយប្រហាររបស់ខ្លួនលើទីតាំងនានាក្នុងប្រទេសសេរីណាស់ខ្លួនអះអាងថាគឺមានគោលដៅលើមូលដ្ឋានរបស់ក្រុមប្រដាប់អាវុធសម្ព័ន្ធមិត្តអ៊ីរ៉ង់ដូចជាក្រុមចាហេបូឡារបស់ប្រទេសលីប៊ង់